វិញចាដោយសារតែអាកាសធាតុក្តៅកាលពីសប្តាហ៍មុនចាក្រសួងអប់រំបានចេញសេចក្តីប្រកាសមួយសម្រាប់ប្រធានមន្ទីរអប់រំតាមរាជធានីខេត្តចាទៅលើបណ្ដាគ្រឹះស្ថានសិក្សាចាទាំងអស់បន្ថយម៉ោងសិក្សាចាសប្តាហ៍មុនចាប់ពីម៉ោង7ដល់ម៉ោង10ចាអញ្ចឹងយើងកាត់បន្ថយត្រឹមម៉ោង10ម៉ោងណាហើយពេលរសៀលយើងចូលម៉ោង2ចេញម៉ោង5ប៉ុន្តែឥឡូវនេះដោយសារតែស្ថានភាពអាកាសធាតុចារៀងថយកម្ដៅហើយតាមបណ្ដាខេត្តចាមានភ្លៀងធ្លាក់ចាមួយចំនួនទៅហើយនោះគឺក្រសួងអប់រំលោកបានចេញសេចក្តីជូនដំណឹងមួយទៀតទៅដល់ប្រធានមន្ត្រីអប់រំយុវជននិងកីឡារាជធានីខេត្តទាំងអស់ចាសីតុណ្ហភាពចាបានត្រឡប់មកនៅត្រឹម30ទៅ35អង្សាដូចនេះក្រសួងចាសូមស្នើឲ្យគ្រឹះស្ថានសិក្សាទាំងអស់អនុវត្តម៉ោងបង្រៀននិងរៀនតាមកាលវិភាគដូចធម្មតាចាចាប់ពីថ្ងៃម្សិលមិញចាចាប់ពីថ្ងៃចុះហត្ថលេខាតទៅអញ្ចឹងសម្រាប់បងប្អូនចាគឺចាប់ផ្ដើមចូលសិក្សាតាមម៉ោងតាមពេលវេលាដដែលចាប់ពីម៉ោង7ចា7ព្រឹកដល់ម៉ោង11យើងចេញមកវិញចាអញ្ចឹងម៉ោង1ចូលម៉ោង1រសៀលចូលម៉ោង5យើងចេញមកវិញចាចូលមកធម្មតាវិញណាព្រោះឃើញបងប្អូនយើងក៏ចូលខមមិននៅខាងកំពង់ចាមភ្លៀងចាចាប់ផ្ដើមភ្លៀងហើយម្សិលមិញនៅប៉ោយប៉ែតម៉ោង9ព្រឹកចាត្រជាក់ត្រជុំចាភ្លៀងតាំងពីម៉ោង9ដែរភ្លៀងទេប៉ោយប៉ែតនោះប៉ោយប៉ែតនៅកំពង់ស្ពឺយកមិញភ្លៀងមកមេធំមកមេធំដែរចាយកមិញណាហើយបងប្អូននៅខាងកោះធំកោះធំភ្លៀងខ្លាំងអូអញ្ចឹងបានមេឃខ្មៅពីខាងនោះមកចាអញ្ចឹងបានដេញមកតាក់ខ្មៅភ្លៀងដែរចាកោះធំភ្លៀងកំពង់ស្ពឺក្រុងច្បារមនចាយកមិញភ្លៀងហើយនៅកំពង់ឆ្នាំងក៏ភ្លៀងដែរនេះព្រឹកហ្នឹងចាប់ផ្ដើមភ្លៀងក្រុមការងារយើងផ្ញើមកណាចាអញ្ចឹងសម្រាប់ម៉ោងសិក្សាបងប្អូនគឺចូលម៉ោងធម្មតាវិញចាប់ពីម៉ោង7ព្រឹកដល់ម៉ោង11យើងចេញធម្មតាហើយម៉ោង1រសៀលគឺយើងចូលម៉ោង5យើងចេញធម្មតាវិញចាហើយម្សិលមិញនេះដែរចាតេតងជាមួយនឹងក្រសួងអប់រំដូចគ្នាលោកបានធ្វើការហាមឃាត់គ្រឹះស្ថានសិក្សាសាធារណៈមិនត្រូវបង្ខិតបង្ខំសិស្សឲ្យរៀនគួរនិងមិនត្រូវយកមេរៀនឬក៏លំហាត់បង្រៀនគួរដើម្បីចេញជាវិញ្ញាសាប្រឡងចានៅក្នុងសេចក្តីថ្លែងការណ៍មួយចុះថ្ងៃម្សិលមិញនេះបានហាមឃាត់ចាបានដឹងថាការហាមឃាត់នេះដោយសារតែក្រសួងអប់រំយុវជននិងកីឡាបានទទួលព័ត៌មានអំពីការត្អូញត្អែររបស់មាតាបិតាអាណាព្យាបាលសិស្សមួយចំនួនពាក់ព័ន្ធនឹងការលំបាកក្នុងការរ៉ាប់រងចំណាយទៅលើការរៀនបន្ថែមក្រៅម៉ោងរៀនគួររបស់កូនកូនទាំងនៅកម្រិតបឋមសិក្សានិងមធ្យមសិក្សាព្រមទាំងបានភ្ជាប់ទៅនឹងបាតុភិបអវិជ្ជមានដែលបង្កឡើងដោយសកម្មភាពបង្រៀនគួរដូចជាការចេញវិញ្ញាសាប្រឡងប្រចាំខែប្រចាំឆមាសនៅលំហាត់ឬក៏ខ្លឹមសារដូចទៅនឹងការបង្រៀនគួររួចដែលធ្វើឲ្យប៉ះពាល់ទៅដល់សតិអារម្មណ៍របស់សិស្សមិនបានរៀនគួរជាពិសេសបង្កើតគម្លាតវិសមភាពយ៉ាងច្រើនសម្រាប់កុមារក្រីក្រជួបការលំបាកដែលគ្មានលទ្ធភាពរៀនគួរបន្ថែមចា៎នេះគឺជាការលើកឡើងរបស់អាណាព្យាបាលលោកបានបញ្ជាក់ថាបើសិនជាសិស្សក៏ទៅរៀនគួរជាមួយគ្រូលំហាត់វិញ្ញាសាប្រចាំខែប្រចាំឆមាសនឹងចេញដូចគ្នាហើយចូលឧទាហរណ៍បើសិនជាសិស្សគាត់អត់មានលទ្ធភាពរៀនគួរក្រៅម៉ោងចាគ្រូតែជំនាញណាគ្រូបកែគឺបកែបំបែកសមីការឬក៏ធ្វើសំណួរផ្សេងក្រៅពីវិញ្ញាសាក្រៅពីការដាក់នៅអប់រំក្រសួងអប់រំបើនេះគាត់ចេះហ្នឹងកន្លងទៅដល់មើលឃើញពីការខ្វះចន្លោះបែបហ្នឹងព្រោះគ្រូហ៊ូដែលគាត់បានបើកបង្រៀនគូហ៊ូអញ្ចឹងទៅពេលខ្លះគាត់លួចបាននេះមិនមែនលួចទេគឺចេញវិញ្ញាសាណាមួយផ្សេងដែលសិស្សានុសិស្សមួយចំនួនបានសិក្សាមួយគាត់មួយចំនួនទៀតគាត់តែក្នុងសិក្សាថ្នាក់រៀនរដ្ឋធម្មតាគេពិនិត្យឃើញនៃការខ្វះចន្លោះបែបហ្នឹងបានក្រសួងចេញមកបែបហ្នឹងបញ្ជាក់ឲ្យច្បាស់នៅជំហរគូល
ការរបស់ខ្លួនថាការសិក្សានៅក្នុងម៉ោងពេលរត់របៀបម៉េចចេញវិសាគឺក្នុងបែបហ្នឹងដែរបាទខ្ញុំធ្លាប់ជួបប្រទេសដោយសារឯកសារឆ្លងកាត់ការសិក្សាគ្រូគណិតវិទ្យាឧត្តមគណិតវិទ្យាថ្នាក់ទី12ឬក៏ទី11គាត់ជំនាញគាត់ប្រកែរបស់ហើយគាត់ស្រាវជ្រាវបន្ថែមទៀតស្រាវជ្រាវបន្ថែមមកគឺវាបែកអាសម័យកាលបែកអាវិញ្ញាសាបែកមិនមែនបែកអាគេលួចចម្លងណាបែកគំនិតគឺគាត់បង្កើតអាអ្វីដែលថ្មីហើយវាល្អទៀតអាហ្នឹងគឺទៅសារលោកគ្រូអ្នកគ្រូក៏ប៉ុន្តែអាការបែកនេះគឺសូមឲ្យដាក់បញ្ចូលនៅក្នុងម៉ោងសិក្សាដែរម៉ោងសិក្សារត់បាទកុំបញ្ចូលទៅម៉ោងគួរហើយនិយាយបែបនេះមិនមែនលោកគ្រូអ្នកគ្រូទាំងអស់ហ្នឹងគឺមានគំនិត 100% ទាំងអស់ទេមានតែត្រឹម 5% ទេដែលគាត់មានគេហៅថាសុទ្ធិនិយមគឺបង្កើតអ្វីដែលថ្មីសម្រាប់ផ្ដល់ជូនដល់សិស្សានុសិស្សអានេះជារឿងដ៏ល្អក៏ប៉ុន្តែសូមឲ្យយកអ្វីដែលថ្មីហ្នឹងគឺបញ្ចូលជាមួយនឹងការសិក្សារបស់រដ្ឋដែរវាល្អដែរចា៎វាល្អអរគុណច្រើនលោកអ្នកអញ្ចឹងនេះគឺជាក្រុមសាដែរក្រសួងលោកបានចេញសេចក្តីថ្លែងការណ៍មួយម្សិលមិញហើយក៏បានស្នើទៅដល់មាតាបិតាឬក៏អាណាព្យាបាលចាទាំងអស់ត្រូវចូលរួមតាមដានហើយមួយទៀតគឺចូលរួមគាំទ្រនិងយកចិត្តទុកដាក់ខ្ពស់នៅក្នុងការបំពេញការងារប្រកបដោយវិជ្ជាជីវៈចាព្រមទាំងគ្រប់គ្រងដំណើរការសាលារៀនប្រកបដោយប្រសិទ្ធភាពនិងគណនេយ្យភាពចាអញ្ចឹងនៅតាមសាលារដ្ឋក៏ដូចជាសាលាឯកជនមួយចំនួននៅពេលដែលសិស្សក៏អត់បានទៅរៀនទៀងម៉ោងគាត់តែងតែខលប្រាប់អាណាព្យាបាលហើយមួយទៀតបើសិនជាមានបញ្ហាអ្វីនៅផ្ទះហ្នឹងណាចាក៏គាត់ត្រូវខលប្រាប់លោកគ្រូអ្នកគ្រូដែរតើបានចេះខ្ញុំមានក្មួយក្មួយរៀនសាលារដ្ឋផងឯកជនផងចាគឺ take care ទាំងពីរពេលបើនេះទៅសាលាឯកជនក៏គ្រូតែបាត់អត់ទៅប្រាប់បរិស្ថានអាណាព្យាបាលប្រាប់គ្រូអញ្ចឹងគ្រូត្រូវទៅស៊ូនាំហើយម៉ោងពីវេលាស្មើនេះគឺត្រូវស៊ូទៅមកសាលារដ្ឋដូចគ្នាសាលារដ្ឋតែឃើញអត់មានមកតែមួយថ្ងៃបាទស៊ូភ្លាមហ្មងគេស៊ូថាហេតុអីបានអត់ឃើញឈ្មោះនេះមកសាលាគេខ្លាចតាមដានអត់បានក្តាប់សភាពការអត់បានក្មេងនឹងបាត់តាណាទៅផ្សេងអានេះគឺជាចំណុចមួយដែលល្អសម្រាប់អាណាព្យាបាលដែរដែលត្រូវជូនដំណឹងទៅដល់លោកគ្រូអ្នកគ្រូបត្រាបត្រីអត់បានទៅសាលាអានឹងយើងជូនដំណឹងទៅលោកគ្រូអ្នកគ្រូព្រោះសាលារដ្ឋក៏ដោយឯកជនក៏ដោយគឺតឹងដូចគ្នាដើម្បីតែប្រយោជន៍រួមសូម្បីតែសាលារៀនសាលាអន្តរជាតិហ្នឹងក៏ចឹងដែរគាត់ស៊ូនាំឲ្យច្បាស់គាត់ថាម៉ោងពេលដែលត្រូវចូលរៀនទៅចូលរៀនណែមិនបានមកទៅសុំច្បាប់ត្រឹមត្រូវអត់មានថាអីសាលាឯកជនហ្នឹងនេះឯងចង់ធ្វើថាមិនសុំច្បាប់ឬក៏ចង់មកក៏មកទៅមិនទៅអត់ទេពីនេះអត់ទេរងពីនេះអត់ទេអត់ដូចមុនទេបាទអត់ដូចមានអញ្ចឹងសរសើររយៈកាលជាង5ឆ្នាំចុងក្រោយនេះកាន់តែមុតមមទៀតអាដាមរដ្ឋមន្ត្រីក្រសួងអប់រំលោកបានខិតខំប្រឹងប្រែងណាស់ដើម្បីដាក់ចេញជាគោលការណ៍រួមធ្វើយ៉ាងម៉េចទាំងឯកជនទាំងរដ្ឋគឺធានាបានគុណវត្តអប់រំតែមួយមួយចំណុចទៀតខ្ញុំឃើញលោកគ្រូអ្នកគ្រូតាមសាលារដ្ឋណាគាត់បង្កើតជាក្រុម Telegram សម្រាប់សិស្សគាត់ចងក្រងអញ្ចឹងមកនៅពេលដែលគាត់មានលំហាត់ឧទាហរណ៍ថ្ងៃសៅរ៍អាទិត្យចាគាត់ថតសកម្មភាពគាត់ទៅសេជាចាតាមក្តារខៀនចឹកមកហើយបាញ់មកសម្រាប់ឲ្យសិស្សធ្វើហើយគាត់ក៏បញ្យលតាមវីដេអូក្នុង Telegram ដែរចាហ្នឹងល្អចំណុចហ្នឹងមួយមានហើយមានទាំងអស់គ្នាមានតែមួយកន្លែងទេហ្នឹងហើយកាន់តែសាលាហើយចាព្រោះរងឯងធម្មតាធ្លាប់តែយើងរៀននៅកាលពីតូចពីតូចទៅក្នុងឆ្នាំហ្នឹងក៏មានដែលអីសបោសបាយដែរលើទេចាបាទចូលថ្នាក់ទី1អាយុជិត10ឆ្នាំហ្នឹងមែនទេបងចូលថ្នាក់ទី1យើងជិត10ឆ្នាំហើយគេក្មេងៗសម័យនេះទៅថ្នាក់ទីអាយុ5ឆ្នាំគេចូលសាលាបាត់ហើយចូលមតីដាក់ឲ្យស្មមណាដល់ពេលឯងថ្នាក់ទី1អាយុ10ឆ្នាំវិខោមិនទាន់ចង់វិខោផងអរគុណ
អរគុណច្រើនលោកអ្នកវគ្គនេះយើងខ្ញុំទាំងពីរអ្នកសុំសម្រាប់សិនហើយវគ្គក្រោយនឹងអាប់ដេតជូនបងប្អូនពាក់ព័ន្ធជាមួយនឹងករណីបាញ់ចាដោយសារតែយប់ម្សិលមិញមួយហ្នឹងចាគឺម្សិលមិញចាបាទទីភ្លឺបាញ់ទៅលើយុវជនម្នាក់រួមគ្រោះបាទចាតាមពិតទៅខ្ញុំដឹងច្បាស់ថាមិនមែនដឹងច្បាស់យ៉ាងម៉េចទេម្ដុំនោះវាសបោកាមេរ៉ាហើយសមត្ថកិច្ចឬអីថារកមិនឃើញបាទរកឃើញភ្លាមតម្រងពេលល្ងាចតែពេលទៅរកឃើញហ្នឹងអនុដាក់3គ្រាប់តដៃជាមួយសមត្ថកិច្ចចាអរគុណឥឡូវសូមសម្រាប់បន្តិចសិននិងលំអិតជូនបងប្អូននៅវគ្គក្រោយជីបបន្តទៀត